ស bon dey ួស្តីបងប្អូនទាំងអស់គ្នាបាទដែលជាប់ខ្សែឆ្ល lãi ចិនបាទសម្រាប់ថ្ងៃចូលឆ្នាំចិនប្រពៃណីបងប្អូនជើងដែលជាប់ខ្សែឆ្ល lãi ចិនភិកច្រើនណាណាបាទសម្រាប់ឆ្នាំ2021នេះបងប្អូនខ្លះក៏កំពុងតែចង់ដឹងថាតើឆ្នាំ2021នេះពិធីសែនដកជើងធូកចាំនឹងថ្ងៃអីហើយចូលឆ្នាំចិនចាំនឹងថ្ងៃអីថ្ងៃសែនហ្នឹងហើយអញ្ចឹងខ្ញុំមកនឹងជម្រាបជូនទៅដល់បងប្អូនជើងដែលកំពុងតែចង់ដឹង và တက်တုံတနင်္ဂနွေအာကာជោឆ្នាំចិនសម្រាប់ឆ្នាំ2021ខាងមុខនេះមានថ្ងៃសំខាន់សំខាន់3ចំនួនដែលបងប្អូនត្រូវតែដឹងទាំងអស់គ្នាថ្ងៃទី1ហ្នឹងគឺថ្ងៃសែនអឺដកជើងធូបគឺចំថ្ងៃទី5ខែកុម្ភៈឆ្នាំ2021ហើយថ្ងៃសែនជោឆ្នាំចិនគឺចំថ្ងៃទី11ខែកុម្ភៈ ឆ្នាំ2021ថ្ងៃចូលឆ្នាំចិនគឺចាប់ពីថ្ងៃទី12 13 14ខែកុម្ភៈឆ្នាំ2021ហើយហើយអ្នកតាចិនបាទគឺចំថ្ងៃទី26ខែកុម្ភៈឆ្នាំ2021បាទនេះគឺជាថ្ងៃខែសម្រាប់បងប្អូនជើងដែលជាប់ខ្សែឆ្លៃចិនបាទអញ្ចឹងគួរតែដឹងទាំងអស់គ្នាណាបាទថ្ងៃទី អឺ5ខែកុម្ភៈគឺជាថ្ងៃសែនដកជើងធូបបាទបានន័យថាយើងសែនដកជើងធូបផ្លាស់បដូរជើងធូបចាស់ដាក់ជើងធូបថ្មីសម្រាប់ខែថ្មីហើយថ្ងៃសែនចូលឆ្នាំចិនគឺចំថ្ងៃទី11ខែកុម្ភៈឆ្នាំ2021អញ្ចឹងថ្ងៃថ្ងៃសែនណាថ្ងៃសែនគឺថ្ងៃ11ហើយថ្ងៃចូលឆ្នាំចិនហ្នឹងគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែកុម្ភៈបាទ ហើយចំពោះបងប្អូនយើងសម្រាប់ឆ្នាំដែលឆុងជាមួយនឹងឆ្នាំថ្មីឆ្នាំឆ្លូវបាទមានឆ្នាំមម៉ែបាទ100%ឆ្នាំរោង50%ឆ្នាំមមី50%ឆ្នាំច or 50%អញ្ចឹងសម្រាប់បងប្អូនដែលឆុងឆ្នាំក្រៅពីការធ្វើពិធីសែនកាត់ឆុងហើយ បងប្អូនគួរតែមានការដាក់នៅរូបសัตว์កណ្ដោលតាមខ្លួនដូចជាការធ្វើ스티커ឬក៏បន្តោងជាដើមអីចឹងបាទអញ្ចឹងខ្ញុំរៀបជូនបងប្អូនយើងប៉ណ្ណេះណាតាកតងតំណឹងបងប្អូនយើងដែលជាប់ខ្សែស្លាយចិនហើយចង់ដឹងនៅថ្ងៃខែឬក៏ការឆុងទាំងអស់នេះបាទអរគុណ